និយាយរួមទៅគឺអរគុណអូនអូនខ្លាំងមែនតែនហ្មងណាស្មានថាអូនអូនណាស្រឡាញ់ចារសាក់ហ្នឹងឯងបងប្អូនអើយនិយាយរួមទៅគឺខ្ញុំរំភើបខ្លាំងមែនតែនណាគឺខ្ជូតខ្ជូតខ្លាំងមែនតែនហ្មងនៅក្រៅប៉ិនប៉ិនខ្ញុំឲ្យបងប្អូនអ្នកគ្នាឡើងលែងឃើញខ្ញុំឯងដោយសារឯងខ្ញុំទូចពេកអញ្ចឹងទៅមើលអត់សូវឃើញស្មានថាអូនអូនណាស្រឡាញ់ខ្ញុំនៅថ្នាក់ហ្នឹងឯងបងប្អូនអើយខ្ញុំមិននឹកស្មានហ្មងមែនខ្ញុំមកពិតជាអរគុណដល់អូនអូនខ្លាំងមែនតែនហ្មងខានគេនិយាយថាចែគេបានឲ្យលោកគ្រូចេញលឿនលឿនទេបញ្ញាមកជួបខ្ញុំអញ្ចឹងណាបងប្អូនភើបខ្លាំងហ្មងអារម្មណ៍មួយហ្នឹងបងប្អូនតែមិនបាច់មើលដីខាងក្រោយទេហុយឡើងទលំពួកអីមកច្រើនខ្លាំងមែនតែនហ្មងចូលចិត្ត200នាក់អោបងប្អូនអើយមិនដឹងថាគេមកពីណាខ្លះណាបងប្អូនអ្នកគ្នាពួកអីតំបន់ហ្នឹងគឺខ្ញុំអត់សូវស្គាល់ទេចឹងណាខាងគឺគេស្រឡាញ់ខ្ញុំខ្លាំងមែនតែនគេថាចំណេញនៅក្រៅស្អាតខ្លាំងហ្មងអូយអរគុណច្រើនខ្លាំងមែនតែនអូនអូនអើយអរគុណពិតមែនហ្មងសួរខ្ញុំទៀតថាចូលឆ្នាំចិនណាមកទៀតអត់គេមកលេងចឹងណាបងប្អូនអ្នកគ្នាខ្ញុំមិនដឹងបានមកអត់ទេឥឡូវនេះខ្ញុំសួរថាស្រឡាញ់ខ្ញុំអត់ម្នាក់ម្នាក់ស្រស់ដៃស្រស់ជើងគ្នាសាហាវថាស្រឡាញ់ខ្លាំងណាស់បើស្រឡាញ់ខ្ញុំឲ្យទៅវាយជីងម្នាក់ម្ដាយគេរត់ទៅវាយមែនតែនណាបងប្អូននិយាយមែនខ្ញុំសូមសរសើរដល់អូនអូនខ្លាំងមែនតែនហ្មងប្រាប់ថា I love you អូនអូនទាំងអស់គ្នាតិចធ្លាក់ខ្យល់អញ្ចឹងអំបោមាត់របស់យើងដឹងប្រេះឲ្យបងប្អូនគឺខ្ញុំ recommend ឲ្យបងប្អូនទាំងគ្នាប្រើជាមួយនឹងក្រែម GL Glow នេះខ្លាំងមែនតែនសារអីខែជាក់ជាក់ចឹងលាបទៅគឺត្រូវឲ្យធ្វើឲ្យអំបោមាត់របស់យើង glow ហ្មងបាទប្រេះមាត់បាទស្ងួតមាត់ហើយសំខាន់ណាអំបោមាត់របស់យើងខ្មៅជាបានអំបោមាត់របស់យើងឲ្យខ្លាចជាការឈប់បានទៀតបងប្អូនខាងពណ៌របស់គេបំរែបំរួលទៅតាមសតនហភាពទៀតរួមទៅគឺល្អខ្លាំងមែនតែនខ្ញុំចូលចិត្តប្រើជាមួយនឹងក្រែម GL Glow នេះខ្លាំងរហូតដល់2កូដដល់បងប្អូនទាំងគ្នាតែថ្ងៃហ្នឹងសូមលើកតែមួយកូដឲ្យបងប្អូនទាំងគ្នាមើលសិនទេកូដ02ដែលកាន់នឹងដៃហ្នឹងគឺបែកទៅក្រូចទៅក្រូចអីចឹងណាបងប្អូនណាដែលស្រឡាញ់ទៅក្រូចទៅក្រូចអីយកជាមួយនឹងកូដ02ទៅធានាថាបងប្អូនទាំងគ្នាបានប្រើហើយដឹងទៅជាប់ចិត្តជាប់ស្នេហ៍តែម្ដង។